មកទឹកឆាឆានេះឆាម្ហូបបាន100មុខបើយកទៅប្រលេប្រឡាក់ទៀតបាន1000មុខហ៎មិនបាច់ឈឺក្បាលទេឆាបន្លែឆាខ្ញីឆាសាច់ប្រឡាក់សាច់អីបានគ្រប់មុខហ៎និយាយទៅលាយទុកតែម្ដងពីរដាក់ទូទឹកកកធ្វើអីក៏បានដែរធ្វើម្ហូបថ្ងៃក្រោយទៅលះឆាប់បានញ៉ាំហើយមិនបាច់បាក់លាយគ្រឿងច្រើនហើយធ្វើទុកបានយូរទៀតអត់ខូចទេឥឡូវយើងចាប់ផ្ដើមចូលក្បួនហ្មងដំបូងយើងប្រើស្ករត្នោតបើអត់មានស្ករត្នោតទេប្រើស្ករសជំនួសក៏បានដែរគ្រាន់តែថាយើងថយបន្តិចទេណាដោយសារស្ករសវាផ្អែមដិតជាងគ្រាន់តែថាបើយើងមានស្ករត្នោតកាន់តែល្អវាឈ្ងុយកូរស្ករឲ្យវាឡើងក្រហមដាច់ទឹកហើយយើងថែមទឹកចូលបន្តិចមកណាកុំឲ្យវាខ្លោចហើយជំយើងចាក់ទឹកត្រីយើងចូលហើយម្ងាស់ឲ្យវាលាយចូលគ្នាមកបានហើយណាបន្ទាប់មកជំយើងរកចានដែកមួយទៀតមកទុកលាយគ្រឿងយើងប្រើម្សៅស៊ុបមាន់ខ្នុរកញ្ចប់ថ្មីនេះណាបន្ទាប់មកយើងប្រើទឹកស៊ីអ៊ីវខាប់យល់ល្អប្រើរបស់ចិនណាពណ៌វាដិតល្អហើយជំយើងដាក់ប្រេងខ្យងចូលមកណាទឹកឆាទឹកប្រឡាក់សាច់ធ្វើតាមក្បួនហ្នឹងមកពណ៌វាស្អាតក្លិនឈ្ងុយហើយរសជាតិដិតទៀតទឹកស្ករមួយទឹកត្រីដែលយើងកូរឲ្យមុនហ្នឹងណាចាក់ចូលមកឲ្យជ្រោះវាហងដោយសារប្រើស្ករត្នោតអាចមានកតិចណាបន្ទាប់មកជំយើងថែមប្រេងឆាចូលពេលធ្វើអញ្ចឹងទឹកប្រឡាក់សាច់ទឹកឆាយើងភ្លឺល្អហ្មងហើយដាក់ខ្លាញ់ទៅវារៀងដែតតិចអីប៉ុន្តែកូរចូលគ្នាឲ្យសព្វមកបានហើយវាចូលគ្នាអីគ្រឿងខើមវាស់វល់មាននៅដើមវីដេអូណាខេឡូមើលអត់ទាន់អីស្កប់សិនហ្នឹងឬប្រមុនទឹកឆាហ្នឹងវាបែរទៅប្រៃជាងផ្អែមបើយកទៅប្រឡាក់សាច់អីអាចថាយើងធ្វើរៀងផ្អែមជាងហ្នឹងពលឺស្ករក៏បានដែរឆ្ងាញ់ប៉ុន្តែបើអត់សូវចូលចិត្តផ្អែមទេប៉ុណ្ណឹងល្មមដូចគ្នាហើយនេះយើងយកមកឆាបន្លែត្រឡប់តែមួយតកួនទៅទេហ្នឹងក៏ឆ្ងាញ់ដែរហើយតិចអត់ដឹងម្សៅស៊ុបខ្នុរកញ្ចប់ថ្មីហ្នឹងផលិតនៅប្រទេសហ្វីលីពីនទេអាច scan QR នេះមើលបានប៉ុន្តែរសជាតិឆ្ងាញ់ដូចដើមកុំភ័យមើលឲ្យធ្វើតាមអត់ហ្នឹង។